ព្រះរាជសម្ភារដែលមានព្រះនាមដើមចៅពុញ្ញាតោហើយដែលពេលឡើងគ្រងរាជនៅឆ្នាំ1629មានព្រះនាមព្រះស្រីធម្មរាជាបាននិពន្ធបទកំណាព្យជាច្រើនព្រមទាំងសិក្សាកថាស្ដីពីប្រវត្តិសាស្ត្រផងដែរប៉ុន្តែមានតែបទកំណាព្យ3ប៉ុណ្ណោះដែលអ្នកស្រាវជ្រាវបានកត់ត្រានិងរក្សាទុកបានរហូតមកដល់សព្វថ្ងៃនេះបទកំណាព្យទាំង3នោះគឺសរសើរហេម៉ន់កាបនិរាសនិងច្បាប់រាជសម្ភារឯកសារផ្សេងៗស្ដីពីកវីខ្មែរនេះមានជាអាចជាភៅប្រវត្តិសាស្ត្រខ្មែររបស់លោកអាដេម៉ាលឺខែទំព័រ341ដកស្រង់ចេញពីឯកសារមហាបរោះនិងសិក្សាកថាអក្សរសាស្ត្រខ្មែររបស់លោកលីធៀមតេងបានប្រាប់ឲ្យយើងដឹងអំពីរឿងរ៉ាវជាច្រើនទាក់ទងនឹងកវីឬស្ដេចខ្មែរអង្គនេះនៅក្នុងសៀវភៅអក្សរសាស្ត្រខ្មែររបស់លោកនៅត្រង់ទំព័រ130លោកលីធៀមតេងបានសរសេរដូចនេះថាព្រះបាទស្រីធម្មរាជាឬព្រះរាជសម្ភារមានព្រះនាមដើមចៅពុញ្ញាតោជាព្រះរាជបុត្រនៃព្រះបាទជ័យជេដ្ឋាទី2កាលនៅប្រជញ្ញ16វស្សាព្រះអង្គទ្រង់សាងព្រះភ្នោះជាសាមណេរលុះព្រះបិតាទ្រង់ទីវង្គតទៅព្រះអង្គបានបំពេញឧបសម្បទាជាភិក្ខុក្នុងវត្តឬវីអែមកាលពីនៅកុមារព្រះបិតាបានប្រុងប្រៀបផ្សំផ្គុំនឹងព្រះរាជកនិថាព្រះអង្គរួមបិតាមាតាទីតីព្រះនាមបុប្ផាវតីប៉ុន្តែដោយទ្រង់សាងព្រះភ្នោះយូរពេកព្រះក្សត្រីអង្គនេះក៏បានជាអគ្គមហេសីរបស់ព្រះឧទ័យទៅមកដល់ត្រង់នេះលោកអាដេម៉ាលកែសរសេរបន្តមកទៀតថានៅពេលដែលព្រះរាជសម្ភារគង់នៅអង្គរវត្តឧបរាជគឺព្រះឧទ័យបាននាំគ្រួសាររបស់ព្រះអង្គមកជួបនៅពេលនោះព្រះអង្គឃើញនាងបុប្ផាវតីដែលលោកអាដេម៉ាលកែសរសេរថាព្រះសុជាតិក្សត្រីដូច្នេះវិញកៅបបានឃើញមហេសីដ៏ក្មេងនេះរបស់ព្រះឧទ័យជាព្រះបិតោឡាគឺព្រះកនិថាដែលព្រះបិតាបានផ្សំគុំឲ្យពីពេលមុនហើយដែលព្រះឧទ័យយកធ្វើជាមហេសីព្រះរាជសម្ភារក៏ចាប់ចិត្តស្នេហាយ៉ាងខ្លាំងតែម្ដងនៅពេលដែលព្រះឧទ័យវើមកឧដុង្គវិញព្រះអង្គក៏ធ្លាក់ឈឺជាហេតុធ្វើឲ្យនាងបុប្ផាវតីមានឱកាសជួបព្រះរាជសម្ភារជាញឹកញាប់ព្រោះពុំសូវមានអ្នកណាឃ្លាំមើលប៉ុន្មានប៉ុន្តែទោះជាយ៉ាងនេះក្តីក៏រឿងស្នេហារវាងព្រះរាជសម្ភារនិងនាងបុប្ផាវតីជាប្រកណិថាដែលបានខ្លាយទៅជាម្ដាយមីងទៅវិញបានត្រូវគេដឹងខ្ចោខ្ចាយអស់ពេញផ្ទៃវាំងអ្នកទាំងពីរបាននាំគ្នារត់ទៅស្រុកកញ្ជើប៉ុន្តែបានត្រូវមនុស្សមួយក្រុមដេញតាមហើយសម្រាប់ចោលបាត់ទៅខ្ញុំសូមលើកយកក្មេងចំណន់ឥឡូវនឹងចំណន់ចាស់ว่าខុសផ្លែកគ្នាយ៉ាងម៉េចខ្លះសន្តានលោកអ្នកជាទីមេត្រីលើកមកជំរាបជូនបងប្អូនទាំងអស់ស្ត្រីបរោះកំមុំកំឡោះឲ្យជ្រាបទាំងអស់ជាទីមេត្រី
តទៅនេះខ្ញុំសូមអានប្រយោគមួយចំនួនដែលដកស្រង់ចេញពីសត្រាច្បាប់ព្រះរាជសម្ភារនិពន្ធនៅឆ្នាំ1634ដូចតទៅផ្អែមពីប្រការចំណេទៅដើរកុំអើឲ្យឆេផ្អែមមួយពាក្យពៀលរែងរៀលរកក្ដីផ្អែមមួយពាក្យស្រីស្រដីមាយាពាក្យត្រូវរែងរឹងស្រាលែងស្រវឹងពុំដែលពិសាពាក្យពិតរែងស្រែងពុំពិរោះថាបណ្ដាំមេបារែងថាពុំគប់ខ្លៅរែងស្អប់ចេះខ្សត់ឥតចំណេះស្អប់អ្នកមានទ្រព្យស្រីស្រាយប្រច័ណ្ឌរែងស្អប់ខ្ញុំគប់ពាក្យពិតឥតច្បាប់រែងស្អប់ប្រដៅចង់បុណ្យបានបាបចោចាំងចង់លៀបរែងបាត់ធុនទៅមានអ្នកបាត់មិត្តឥតអ្នកជាផៅក្រៅក្រោតខូខើរមែងបាត់អង្គបាត់កំណាប់របស់ព្រះរាជសម្ភារមានវែងជាងនេះតទៅទៀតប៉ុន្តែដោយខ្វះពេលខ្ញុំសូមលើកលែងតែប៉ុណ្ណោះចុះពាក្យព្រានប្រដៅត្រង់ត្រង់នេះរបស់ព្រះរាជសម្ភារនិយាយជាពិសេសអំពីក្រិតក្រមដែលគេត្រូវប្រកាន់យកនៅក្នុងសង្គមខ្មែរនៅពេលនោះដូចជាពាក្យថាពាក្យពិតរែងស្រែងជាដើមដែលប្រដៅមិនអោយនិយាយការពិតប៉ុន្តែមានពាក្យខ្លះដែលគេអាចយកមកពិចារណារកខុសត្រូវនៅពេលបច្ចុប្បន្ននេះដែរដូចជាពាក្យថាខ្លៅរែងស្អប់ចេះខ្សត់ឥតចំណេះស្អប់អ្នកមានទ្រព្យជាដើមចំពោះពាក្យថាខ្លៅរែងស្អប់ចេះគេអាចបកស្រាយដូចនេះក៏បានដែរគឺមានន័យថាអ្នកខ្លៅគេតែងតែយល់ថាគេចេះជាងអ្នកចេះព្រោះអ្នកដែលថាគេជាអ្នកចេះធ្វើអ្វីពុំកើតព្រោះត្រូវគោរពគោលការណ៍សីលធម៌ដោយខ្ជាប់ខ្ជួនចំពោះពាក្យថាខ្សត់ឥតចំណេះស្អប់អ្នកមានទ្រព្យវិញគេអាចចោទសួរថាតើទ្រព្យនោះបានមករបៀបណាសិនបើបានមកដោយសារអំពើធ្វើបាបសង្កត់សង្កិនគេឯងខុសសីលធម៌ខុសច្បាប់សង្គមក៏អ្នកខ្សត់ឥតចំណេះមិនអាចស្រឡាញ់ចូលចិត្តបានដែររីឯសំណួរមួយទៀតគឺថាហេតុដូចម្តេចបានជាគ្មានចំណេះចម្លើយមានតែមួយប៉ុណ្ណោះគឺព្រោះតែគេគ្មានលទ្ធភាពចូលរៀនក្នុងសាលាហើយនេះតើកំហុសរបស់អ្នកណាក្មេងពីដើមល្ងង់ក៏ប៉ុន្តែចិត្តត្រង់នឹងគ្នាណាស់បើមានភ្លៀងថ្មីបបួលគ្នាធ្វើក៏បីដឹកកបាលេងចូលគ្នាទាំងស្រីទាំងប្រុសអត់មានអ្នកណាវិញនឹងគ្នាអីបើកុំមកំឡោះលូវមិនបានទេប្រគុណចែដោយសូមលោកខន្តីហ៊ានតបដោយអោយទៅព្រៃពីរអ្នកមួយថ្ងៃមានរឿងអាឡវ៉ាបាននិយាយពីគ្រឿងស្លៀកពាក់ក្មេងឥឡូវក្មេងជំនាន់ចាស់វាខុសគ្នាទៀតញាតប្រុសស្រីក្មេងពីជំនាន់ចាស់ស្គាល់អាវតែលាវមួយក៏មុំក្មេងឥឡូវស្គាល់ដល់លាវបីលាវមួយចំពីមុខអាលាវទី2រឹបឆ្អឹងជំនីចិត្តចេញអាចខ្ចីអង
អាលាវទី3ចំពីក្រោយខ្នងមកដៃប្រាប់ទៅស្រស់នួនលអងកូនណៃកំពាក់នោមតវ៉ាហិនហើយអាអាវលាវពីខ្នងបតាមហេតុដឹងថាអាវខ្មោចយើងកំពាក់នោមតវ៉ាហិនហើយអានឹងអាវខ្មោចទេកូនស្រីកូនឆ្លើយថាខ្ញុំមិនជឿពាក្យម៉ែសោះម៉ែកើតតន់ចំនួននៃចាស់កូនកើតតន់ស្រុកគេសម័យកាលពីចំនួននៃម៉ែតណាមកណាដើរផ្ទាល់ដីកូនឡូវចំស្រណុកពេកបើមានបនស្អែកថ្ងៃនឹងមិនភ័យព្រឹកឡើងកូនចេញទៅផ្សារចិនគេទំរៀបគ្នាទាំងកៃទាំងកៃមហាដាស់ក្រុងអុយទេតារងស្រីប៉ស៊ីប៉ងអាស៊ីបស្វារេអត់មានខ្វះទាំងណាទេចិនគេដីសុតតកណាត់ថ្លៃសុតតែសពតយ៉ាងសឿងសឿងអាអោពីជាវចងគ្រឿងក៏មិនខ្វះអីអើខុសគ្នាអញ្ចឹងញាតប្រុសស្រីចំនួនចាស់នឹងសម័យដោយគង់ណៃខ្ញុំរៀបរាប់ហើយអញ្ចឹងដូចជាចបៃបុរាណក្មេងឥឡូវញាតសណ្ដានគេមិនចូលចិត្តអ្វីបើសិនយារំវងអើយអារំកេវស្លៀកខោភ្លេចបាត់លាវដោយចង់ពេកញាតប្រុសស្រីកាប៉ិនជាបីខែមរៈនិយមគង់ណៃខ្ញុំនៅខំរក្សាសម្បត្តិវប្បធម៌ឲ្យបានប្រពៃដែលនៅក្នុងផ្លូវកានមានតែបីប្រៃឈួនហេតុពេលគង់ណៃជំរៀងជាបីនៅតិចណាស់កើយអើយ